បាទយើងមកមើលការរៀបដំឡើងនឹងតេស្តភ្លើងផ្ទាល់បាទកម្លាំងភ្លើងស្មើនឹង10អាំពែដូចភ្លើង220បាទភ្លើងគីឡូរ៉តដែលភ្ជាប់តាមផ្ទះហ្នឹងបាទនេះមុនវីដេអូដែលរៀបដំឡើងពីមួយដំណាក់កាលទៅមួយដំណាក់កាលបាទថ្មលីស្យូម32 140នេះ135អាំពែម៉ោង24វ៉ុលបាទយើងរៀប system 24វ៉ុលយើងរៀបហើយដាក់តេស្តភ្លើងឲ្យមើលជាក់ស្ដែងតែម្ដងបាទប្រភេទចង្ក្រាននេះបាទមូលត្រឹមលេខ5ចុះក្រោមវាកន្ត្រាក់ភ្លើងដែរបាទប្រភេទចង្ក្រាននេះលំនឹងអត់ល្អទេបាទលឺ inverter លឺច្រែហ្នឹងបាទខ្ញុំរីកមិនណែនាំបងប្អូនទាំងគ្នាកុំប្រើបាទប្រភេទឧបករណ៍ដែលដាក់ទៅលឺ inverter លឺច្រែហ្នឹងបាទដូចជាប្រភេទ motor ប្រភេទចង្ក្រាននេះបាទស្ដែងតែម្ដងបើយើងបើកមកអស់អត់អីបាទចង្ក្រាននេះយើងមូល volume មកអស់មកកប់មកគឺ smooth បាទភ្លើងវាអត់ឡើងចុះកន្ត្រាក់ទេបាទប្រភេទចង្ក្រាន2000វ៉ាត់នេះបាទវាស៊ីចិត្ត9ពែភ្លើងបាទឃើញលោតលេខចិត្ត2000វ៉ាត់អញ្ចឹងវា smooth ល្អបាទនឹងអាចប្រើបានបើយើងបើកមកអស់តែយើងបើកលើលេខ5តិចតួច70 60% គឺបញ្ហាតែម្ដងបាទបញ្ហាលើ inverter បាទខ្ញុំធ្លាប់ជួបហើយបាទបងប្អូនមានឈុតនេះមួយងាយស្រួលបាទប្រើលើកចល័តដាក់ទៅព្រៃចង្កាបោះតង់ដំណើរកំសាន្តផ្សេងឬក៏ដាក់នៅផ្ទះពេលដាច់ភ្លើងបាទដាំបាយដាំទឹកនេះបាទលេងខ្វល់រឿងដាំបាយឆៅកករីកហ្នឹងបាទបងប្អូនប្រើភ្លើងរត់ពេលខ្លះភ្លើងមកអត់គ្រប់វ៉ុលធ្វើឲ្យខ្សោយនៃកម្លាំងឆ្នាំងដាំបាយធ្វើឲ្យដាំបាយរីកកកឆៅបាទយើងរៀបជូនភ្ញៀវនៅខាងឡែមបាត់ដំបងបាទជាមួយដុំសាកល្បឿនជិត1000វ៉ាត់បាទថ្ងៃក្រោយគាត់ចង់ដាក់ដុំសាកសូឡានេះក៏បានបាទតតាមប៉ូលបូកចូលនឹងបាត់តេរីមើលតាមសញ្ញាបូកដងទៅតជាសូឡាដាក់បាន2ទៅ4សន្លឹក550វ៉ាត់ឡើងបាទតជាខ្នែង